Thank you.
សូមអរគុណឪពុកម្ដាយបងប្អូនដែលបានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់អញ្ចឹងខ្ញុំបាទក៏សូមបញ្ចប់វីដេអូត្រឹមនេះសូមអរគុណសូមជម្រាបលាជួបគ្នាវីដេអូក្រោយបងប្អូន